ជាប្រតិក្រក្រនិងប្រជាប្រដ្ឋមានជំរុកស្នាក់នៅមិនសំរុំ15គ្រួសាររស់នៅឃុំបន្ទាយស្ទោងស្រុកស្ទោងខេត្តកំពង់ធំទទួលបានការឧបត្ថម្ភសង្កសីនិងស្បៀងអាហារគ្រឹកឧបភោគបរិភោគពីសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃវិជានិច្ចកម្ពុជានិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីតាមរយៈឧត្តមសេនីយ៍តូសំសុនមានបញ្ជាការតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំ ប្រធានក្រុមការងាររបស់រាជរដ្ឋាភិបាលថ្នាក់ខេត្តចុះជួយមូលដ្ឋានឃុំបន្ទាយស្ទោងនារុសៀលថ្ងៃទី25ប្រាំពីរធ្នូឆ្នាំ2023ដោយមានការចូលរួមពីសហការីនិងអាជ្ញាធរដែនដីអំណោយដែលបានប្រគល់ជូនមានសង្កសី200សន្លឹកជាប្រដ្ឋ15គ្រួសារក្នុងមួយគ្រួសារទទួលបានអង្គ20គីឡូក្រាមមីជាតិមួយកេះទឹកអ៊ីវទឹកត្រីមួយយួរនិងត្រីខកំប៉ុងមួយយួរឧត្តមសេនីយ៍តូសំសុនក៏បានពំរំរំការប្រាំផ្ញើសារសួរសុខទុក្ខពីសម្ដេចមហាបវរធ
ថាទុករំបាករបស់បងប្អូនប្រជាពលរដ្ឋគឺជាទុករំបាករបស់ក្រុមការងាររបស់រាជរដ្ឋាភិបាលនិងអាជ្ញាធរដែនដីដែលជាកូនជាចៅរបស់ប្រជាជនមើលការខុសត្រូវនិងជួយដោះស្រាយរាល់ការលំបាកជូនពួកគាត់ដោយមិនទុកឲ្យប្រជាពលរដ្ឋណាម្នាក់ទទួលមរណភាពដោយខ្វះអាហារបរិភោគនោះឡើយឧត្តមសេនីយ៍តូសំសុនក៏បានសំណូមពរទៀតថាប្រជាពលរដ្ឋទាំងអស់ត្រូវតែថែរក្សាសុខភាពរស់នៅស្អាតហូបស្អាតនិងរួមគ្នាអនុវត្ត ឲ្យបានជោគជ័យនគរនយោបាយភូមិគប់មានសុវត្ថិភាពនៅក្នុងមូលដ្ឋានរួមគ្នាថែរក្សាសុខសន្តិភាពដែលយើងកំពុងតែមានដូចសប្តាហ៍នេះហើយនៅកងវងគិរៀងរហូតលោកសុតអុលមេឃុំមន្ទីស្ទងតំណាងឲ្យអាជ្ញាធរដែនដីនិងប្រជាពលរដ្ឋក្រីក្របានអរគុណសម្ដេចមហាវរធិបតីហ៊ុនម៉ាណែតនិងលោកជំទាវបណ្ឌិតរួមទាំងឧត្តមសេនីយ៍តូសំសុនមេមជ្ឈការតំបន់ផ្លាត់បាត់ការសឹករងកំពង់ធំនិងសហការីព្រមទាំងក្រុមការងារទាំងអស់សូមទទួលបានអនុព